លបង ឋានជួបគ្នាយូរហើយលបងសុខសប្បាយដែរទេអាអើយយ៉ាអ្នកក្លាហានឯងមកពីខាងណាហើយយើងដូចជាស្និទ្ធស្នាលដែរអញ្ចឹងហើយយ៉ាលបងលបងភ្លេចខ្ញុំហើយហ៎កាលនៅខុនលុនលបងខ្ចីលុយខ្ញុំប៉ាវស្រីណាហើយយ៉ាឯងគឺជាអាហ្វៃទេហើយអាហ្វៃសុខសប្បាយទេហាអាយ៉ាលបងមិនតន់ឆ្លើយសំណួរខ្ញុំផងសួរខ្ញុំថាសុខសប្បាយទេហើយយ៉ាឥឡូវយើងឆ្លើយហើយយើងសុខសប្បាយនឹកឯងណាស់អាហ្វៃនឹកឯងណាស់អាហ្វៃប្អូនប្រុសឯងមានលុយទេខ្ចី10ដុល្លារសិនមកស្អែកសហើយយ៉ាលបងនិយាយតែពាក្យនឹងទៀតហើយខ្ចីខ្ញុំ10ដុល្លារតាំងពី5000ឆ្នាំមុនម្លេះមិនតន់សងខ្ញុំផងណាហើយចេះតែថាហើយខ្ចីឯង10ដុល្លារឆ្នាំ2024ឥឡូវឆ្នាំ2025 5000ឆ្នាំជីតាឯងអីអាជីតាវានេះហើយយ៉ាលបងបែកគ្នាយូរហើយសម្ដីនៅតែដដែលហើយយ៉ាលបងឥឡូវនេះខ្ញុំមានមិត្តម្នាក់ណែនាំឲ្យលបងស្គាល់ណាអីយ៉ាឯងមាននរណាណែនាំឲ្យយើងហ្នឹងអាលបងនេះគឺជាប្អូនប្រុសយ៉ងឈុនជំរាបសួរលបងហើយយ៉ាយ៉ងឈុនឯងគឺជាក្មេងប្រុសល្អណាស់ស្គាល់ចាស់ស្គាល់ទុំឲ្យយ៉ាប់ប្រាក់មកយើងទុកជាការហាត់ប្រាណអាយ៉ាលបងស្វាគមន៍អាប្អូនឈុនបែបនេះហ៎មិនអីទេលបងបងធំស្វាគមន៍បែបនេះជារឿងល្អណាស់ហោយកមួយកំភ្លៀងទៅពិតជាឆ្លៀសវៃមែនពិតជាឆ្លៀសវៃមែនអាឈុនប្អូនប្រុសឥឡូវនេះចាប់ពីថ្ងៃនេះទៅយើងគឺជាបងធំទី1អាហ្វៃគឺជាបងទី2ហើយអាឈុនគឺជាប្អូនទី3យើងទាំង3នាក់បងប្អូននឹងធ្វើជាក្រុមក្លាហានចូលប្រឡូកពិភពគុណហើយយ៉ាពិតមែនទេលបងខ្ញុំឯកភាពខ្ញុំឯកភាពជាមួយលបងណាដូច្នេះហើយចាំពីថ្ងៃនេះទៅពួកយើង3នាក់បងប្អូនផឹកស្រាញ៉ែស្រីជក់បារីចាញ់គេងាប់ចោលមិនចឹងឯរបស់ធំហើយយ៉ាត្រូវហើយត្រូវហើយយើងនឹងប្រគៀកស្មើគ្នាឥឡូវនេះយើងជាបងធំនៅខាងមុខមានហាងមួយឥឡូវពួកឯងត្រូវប៉ាវយើងស៊ីអាហារទាំងអស់ព្រោះយើងគឺជាបងធំណាអាយ៉ាលបងលេងក្បាច់ចង្រៃនេះទៀតហើយមិនអីទេទុកឲ្យខ្ញុំជាអ្នកប៉ាវបងធំនិងបងទី2ល្អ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 នៅទូទាំងទីក្រុងនេះចាប់ពីថ្ងៃនេះទៅមានតែ3នាក់បងប្អូនយើងទេ